ចិននៅថ្ងៃពុធទី25ខែសីហាបានរីកគុណការធ្វើនយោបាយរបស់សហរដ្ឋអាមេរិកចំពោះកិច្ចខិតខំប្រឹងប្រែងដើម្បីរកប្រភពដើមរបស់ COVID-19 និងបានទាមទារឲ្យមានការស៊ើបអង្កេតលើមន្ទីរពិសោធន៍យោធារបស់អាមេរិកការបរិហាររបស់ចិននេះធ្វើឡើងមុនពេលការចេញផ្សាយរបាយការណ៍សហគមន៍ស៊ើបការណ៍សម្ងាត់របស់អាមេរិកអំពីមេរោគនេះរបាយការណ៍ស៊ើបការណ៍សម្ងាត់របស់អាមេរិកដែលបានបញ្ជូនទៅសេចក្តីមាននៅថ្ងៃអង្គារទី25ខែសីហាគឺមិនទាន់កំណត់ច្បាស់លាស់នៅឡើយទេអំពីប្រភពដើមនៃការរីករាលដាលនៃជំងឺ COVID-19 ដែលមួយផ្នែកដោយសារតែខ្វះព័ត៌មានពីប្រទេសចិននេះបញ្ជាក់តាមរបាយការណ៍ប្រព័ន្ធផ្សព្វផ្សាយអាមេរិកមន្ត្រីរបស់អាមេរិក២នាក់ដែលបានដឹងពីបញ្ហានេះបានប្រាប់វ៉ាស៊ីនតោនប៉ូការវិដំឡៃដែលបញ្ជាដោយប្រធានាធិបតីចូបៃដិននេះមិនអាចសន្និដ្ឋានច្បាស់លាស់ថាតើវីរុសដែលផ្ទុះឡើងដំបូងនៅភូមិកណ្ដាលប្រទេសចិនបានឆ្លងដល់មនុស្សតាមរយៈសត្វឬបានលេចចេញពីកន្លែងស្រែជ្រាវដែលមានសុវត្ថិភាពខ្ពស់នៅទីក្រុងវូហាននោះទេយ៉ាងណាមិញចិនបានឆ្លើយតបនឹងរបាយការណ៍របស់អាមេរិកដែលថាការលេចធ្លាយជំងឺ COVID-19 ចេញពីមន្ទីរពិសោធន៍គឺវាមិនទំនើបខ្លាំងណាស់ហើយពេលកាំងក៏បានចំអត់ត្រឹមស្រីដែលថាមានរោគឆ្លងមានប្រភពមកពីមន្ទីរពិសោធន៍មួយនៅទីក្រុងវូហានដែលជាកន្លែងដែលជាការឆ្លង COVID-19 បានលេចចេញនៅចុងឆ្នាំ2019ផងដែរដោយយ៉ាងចិនបានណែនាំជំនួសវិញថាមេរោគនេះបានលេចចេញពីមន្ទីរពិសោធន៍មួយនៅ Fort Detrick រដ្ឋ Maryland ក្នុងឆ្នាំ2019គូរំលឹកផងដែរថាកាលពីថ្ងៃទី24ខែសីហាប្រសិទ្ធចិនប្រចាំនៅអង្គការសហប្រជាជាតិបានស្នើសុំឲ្យប្រធានអង្គការសុខភាពពិភពលោកធ្វើការស៊ើបអង្កេតលើមន្ទីរពិសោធន៍របស់អាមេរិកក្រុមអង្គការសុខភាពពិភពលោកនិងចិនបានរួមគ្នាមួយបានទៅពិនិត្យវិទ្យាស្ថានពិសោធន៍វូហាននៃមេរោគឆ្លងប៉ុន្តែសហរដ្ឋអាមេរិកបាននិយាយថាខ្លួនមានការព្រួយបារម្ភអំពីលទ្ធភាពទទួលបាននៅក្នុងការស៊ើបអង្កេតនៅពេលសួរថាតើចិននឹងជុំនិយាយអំពីមន្ទីរពិសោធន៍ Fort Detrick ទេប្រសិនបើរបាយការណ៍អាមេរិកបានសន្និដ្ឋានថាវីរុសមលេចធ្លាយចេញពីមន្ទីរពិសោធន៍ចិននោះលោកហ្វូកុងដែលជាអគ្គនាយកនៃនាយកដ្ឋានត្រួតពិនិត្យអាវុធរបស់ក្រសួងការបរទេសបាននិយាយថានោះគឺជាសំណួរត្រូវការសមត្ថកម្មអ្នកត្រូវសួរអាមេរិកលោកហ្វូបានបន្ថែមថាចិនមិនបានចូលរួមក្នុងយុទ្ធនាការព័ត៌មានមិនពិតទេ